អ្វីដែលបងប្អូនមិនគួរមើលម្លងបងប្អូនអាចមើលចំណុចនេះបានអានេះគឺជាបច្ចេកទេសមួយល្អមែនតើព្រួញមួយយើងអាចបាញ់បានសត្វជាច្រើនវាល្អមែនតើគឺជាការចិញ្ចឹមកែបនៅតាមអាងទឹកដែលយើងសម្រាប់ការពារសត្វល្អិតណាការចិញ្ចឹមបែបនេះមិនមានផលប៉ះពាល់អីដល់ផ្ទះជាកម្មយើងទេប៉ុន្តែវាបានផ្ដល់នូវផលចំណេញជាច្រើនដល់យើងវិញទី1ពពួកសត្វល្អិតទាំងឡាយដូចជាសត្វសមោចសត្វអីផ្សេងៗគ្រាផ្សេងៗដែលវាមានបំណងចង់ឆ្លងកាត់អាងទឹកហ្នឹងគឺคล้ายទៅជាចំណីរបស់សត្វកង្កែបសត្វកង្កែបគឺវាស៊ីបានល្អមែនតើมันអាចមានសត្វល្អិតណាមួយដែលអាចឆ្លងហួសពីអាងនេះបានទេគឺវាស៊ីអស់តែម្ដងអញ្ចឹងវាប្រៀបបានដូចជាអង្គរៈការពារផ្ទះរបស់យើងនៅទី2យើងបានផលពីកង្កែបគេថាកង្កែបនេះធំយើងអាចចាប់កង្កែបនេះយកទៅលក់ឬក៏យើងយកមកធ្វើជាម្ហូបដើម្បីបរិភោគក៏បានអញ្ចឹងគំនិតនៃការច្នៃប្រឌិតមួយនេះគឺល្អមែនតើជាពិសេសចង់ចែករំលែកវីដេអូនេះទៅដល់អតិថិជនកងបណ្ដេះទាំងអស់ពីព្រោះផ្ទះជាកម្មរបស់កងបណ្ដេះគឺផ្ទះមួយណាក៏មានអាងទឹកដែរអញ្ចឹងជ្រុងមួយនៃគំនិតមួយនេះបងប្អូនអាចយកទៅអនុវត្តបានមានប្រយោជន៍ជាច្រើនបងប្អូនធ្វើចោះមានប្រយោជន៍ជាច្រើនល្អមែនតើធ្វើទៅមិនខុសទេបានទាំងផលពីសត្វកង្កែបបានទាំងអង្គរៈការពារផ្ទះជាកម្មយើងទៀតអញ្ចឹងគ្រប់សត្វល្អិតទាំងឡាយមិនអាចឆ្លងផុតពីអង្គរៈរបស់យើងបានទេ